ចាបងប្អូនថ្ងៃនេះគឺខ្ញុំមកបរៀនបងប្អូនពី style ផាត់មុខរបៀបក្រេដំបូងឡើយគឺមិនទាន់នឹកឃើញជា concept អីទេគ្រាន់តែស្លៀកពាក់ហើយពាក់អាវខ្មៅកក្អមហ្នឹងនៅផ្ទះទេក៏នឹកឃើញភ្លាមតែហ្មងថាអុយបើសិនជាខ្ញុំផាត់មុខបែបក្រេទៅដោយសារតែសម្លៀកបំពាក់ខ្ញុំអាវខ្ញុំថ្ងៃហ្នឹងរបៀបដូចគេក្រេថតក្នុង studio អីចឹងណាបងប្អូនអញ្ចឹងក៏នឹកឃើញ style make up នេះឡើងអញ្ចឹងតោះទៅមើលទាំងអស់គ្នា style make up កូរ៉េហ្នឹងគេ One, ធ្វើ two, បែប three, ណា four. អញ្ចឹងជាដំបូងបងប្អូនត្រូវលាប skin care ទៅតាមទម្លាប់របស់បងប្អូនទៅអានេះខ្ញុំលាបហើយអញ្ចឹងខ្ញុំអត់បានលាបឲ្យបងប្អូនមើលទេហើយបន្ទាប់មកខ្ញុំមានប្រទេស Inox មួយ Snap លាយម្សៅអញ្ចឹងខ្ញុំចុចម្សៅ foundation Judy Doll នឹងមកតំណក់កន្លះហើយនឹងយក foundation ពណ៌រាងខ្មៅបន្តិចយកមកចាក់មកតំណក់ដើម្បីលាយគ្នាបន្ទាប់មកយើងច្បល់លបាយម្សៅទាំងពីរពណ៌ហ្នឹងឲ្យចូលគ្នាឲ្យម៉ត់ឃើញលបាយម៉ត់ណាហើយបន្ទាប់មកយើងយកមកប៉ាតនៅមកចំហៀងមុខរបស់យើងបន្ទាប់ពីប៉ាតពេញមកចំហៀងមុខហ្នឹងហើយខ្ញុំយកប៉ុងយកមកតបមកចំហៀងហ្នឹងដើម្បីកុំឲ្យម្សៅវាកកអញ្ចឹងណាបងប្អូនបន្ទាប់ពីខ្ញុំតបមួយជាន់ហើយខ្ញុំក៏ដាក់មួយជាន់ទៀតដើម្បីឃើញរាងសបន្តិចដោយសារស្បែកខ្ញុំវារាងលឿងអញ្ចឹងបងប្អូនបន្ទាប់មកទៀតខ្ញុំយក concealer ហ្នឹងមកបិទបាំងកន្លែងស្លក់នៅក្រោមភ្នែករបស់ខ្ញុំនៅចកាហើយនៅលើបវេមាត់បន្តិចហើយនឹងច្រមុះខ្ទង់ច្រមុះហើយខ្ញុំយកប៉ុងទូចប៉ុនមេដៃយកមកតបទៅលើ concealer ដែលយើងដាក់គ្រប់កន្លែងហ្នឹងណាហើយសម្រាប់ការតប concealer ហ្នឹងក៏បងប្អូនត្រូវធ្វើការតបថ្នមដែរហើយដល់វគ្គ contour បងប្អូនអញ្ចឹងសម្រាប់ contour ខ្ញុំប្រើ contour របស់ Judy Doll ខ្ញុំយកពណ៌លេខរាងស្រាលជាមួយនឹងពណ៌រាងដិតហ្នឹងលាយចូលគ្នាហើយគោះវាមកតង់ដើម្បីវាជ្រុះម្សៅកកដុំដែលនៅលើជក់របស់យើងច្រើនហ្នឹងឲ្យវាជ្រុះខ្លះហើយទៅយកមកផាត់បោះនៅលើកន្លែងរបស់យើងកន្លែងដែលយើងធ្វើរៀងផតឡើងណាអញ្ចឹងទៅយើងអស់នៅតាមត្រេហ្នឹងមកដោយសារតែស្គៀមខ្ញុំវារៀងធំពេកដល់ពេលអញ្ចឹងខ្ញុំត្រូវ contour ដើម្បីបិទស្គៀមហ្នឹងកុំឲ្យវាឃើញហ៊ីកឆុងអញ្ចឹងណាបងប្អូនអញ្ចឹងយើង contour ឲ្យរៀងដិតតិចមកហើយមួយទៀតគឺយើងត្រូវ contour ទៅលើថ្ងាសកន្លែងជើងសក់យើងនឹងដែរយើងអស់តិចមកកុំឲ្យវាកក់នៅនឹងច្រើនពេកបងប្អូនបោះទៅបោះមកផាត់ទៅផាត់មកឲ្យវាមើលទៅរៀងស្មៅកុំឲ្យឃើញមុខយើងហោះពេកហើយនៅរេក្រេច្រមុះគេរៀងស្រួយត្រូវឯងបងប្អូនអញ្ចឹងក៏យើងត្រូវ contour ច្រមុះយើងឲ្យស្រួយដែរអញ្ចឹងខ្ញុំយក contour Judy Doll នឹងដដែលយកមក contour តែខ្ញុំយកអាពណ៌រៀងស្រាលយកមកដាក់នៅកន្លែងភ្នែកយើងហ្នឹងអស់រៀងរវងអក្សរ C តិចមកកន្លែងហ្នឹងហើយអស់ទៅអស់មកមើលទៅឃើញវាតង់ច្រមុះកដាយើងវាផុសហើយអូខេហើយពណ៌កុំសូវដិតពេកហើយបន្តមកទៀតខ្ញុំយក contour ហ្នឹងអស់ពីពាក់កណ្ដាលច្រមុះមកចុងច្រមុះរបស់ខ្ញុំដើម្បីមើលទៅវាចុងច្រមុះនោះវាឃើញចេញខ្ទង់មកអញ្ចឹងណាអញ្ចឹងពេលដែលយើងធ្វើផ្នែកខាងឆ្វេងមិនផ្នែកខាងស្ដាំគឺយើងទាញដូចគ្នាអញ្ចឹងដែរមកបងប្អូនហ៊ុនច្រមុះរបស់យើងហ្នឹងយើងក៏រៀងផាត់ឲ្យវាពណ៌រៀងកម្ៅតិចដែរដើម្បីឲ្យលេចអាធួយច្រមុះចេញមកអញ្ចឹងណាហើយបន្តមកយើងយកម្សៅ contour ហ្នឹងយកមកផាត់នៅលើចិញ្ចើមយើងដោយសារតែកូរ៉េគឺគេអត់ត្រូវការចិញ្ចើមដែលដិតទេអញ្ចឹងយើងយកម្សៅហ្នឹងមកបោះពីលើចិញ្ចើមយើងបន្តិចមកហើយដើម្បីបានចិញ្ចើមស្រាលខ្ញុំអត់គូសចិញ្ចើមទេខ្ញុំយកជក់ដែលមានចុងរាងស្រួយទូចយកមកផាត់ទៅលើចិញ្ចើមរបស់ខ្ញុំទៅតាមទម្រង់របៀបបែបថងបងប្អូនហើយបងប្អូនស្នាមចើមដែលយើងផាត់ហ្នឹងគឺគ្រាន់តែយើងផាត់របៀបថាចេញជាទម្រង់ចើមដែលមើលទៅថងស្មើចេញរោងចើមកុំឲ្យឃើញតង្ហើទៅបានហើយបងប្អូនដល់វគ្គភ្នែកខ្ញុំយកប្លឹះទឹកពណ៌បែកទឹកក្រូចហ្នឹងយកមកតបថ្នមនៅលើភ្នែកខ្ញុំទាំងសងខាងហើយមើលឃើញពណ៌តិចទៅបានហើយបងប្អូនហើយការផាត់ពណ៌ក៏ខ្ញុំយកប្លឹះដដែលហ្នឹងដែលផាត់ភ្នែកមួយហ្នឹងយកមកផាត់នៅលើថ្ពាល់នឹងដូចគ្នាហើយខ្ញុំអស់ពីកន្លែងកតុយភ្នែកមកក្រោមភ្នែកនិយាយទៅជារង្វង់អក្សរ C ហើយតប់វាថ្នមនៅលើនឹងទាំងសងខាងមកបងប្អូនហើយប្លុសដែលនៅសល់នៅលើជក់ហ្នឹងខ្ញុំយកមកតប់ថ្នមនៅលើខ្ទង់ច្រមុះកន្លែងកណ្ដាលហ្នឹងតិចហើយក៏ត្រូវបន្ថែម color ហ្នឹងទៅលើថ្ងាសតិចដែរជាមួយនឹងចការបស់យើងនេះដើម្បីកុំឲ្យមើលទៅឃើញ
một họ bị chẳng á na bông ổn hai bị to mà tiếc dương do trụ một suối bạp ní dương do mau đại cho mồi nâng khẩn thua chu đi đó đại hiện đật chính kế do mau phát nơi khang khom của tôi phê cái lại để nhôm phát nè đầm bay oi phê dương vi mơ tới hiện căn tại thông chừng mồn chẳng á bông ổn hai trụ tại đáy cái lỡ po tại đáy nâng của do mà on nơi khang khom phê bỏ dương đầm bay thua chị đọc phê đầm bay khơi phê dương căn tại thông được khỉ hai nhung do khẩn thua chu đi đó tại đáy nâng nhung do à po đại hiện đật do mau cục sầm mạo thưa chị eyeliner bông ổn hai bài to mới dương do highlight nước mà highlight nên lơ tôn cho mọi dương mình tiếc nên lơ trong cho mọi dương mình tiếc nâng nên lơ chỉnh trà ấm khang lứa cô chỉnh trà ấm bông ổn hay nơi cô pane dương mình tiếc má hay nâng bộ mọt complete đau vẽ lip cream mà đòn cô đây cái lip bài sập hiếp mình soi trong chỉnh bò phong chứ nhung do bò ta khổ xẻ mền tên nhung mà lip tân nộp đầm bay của mọi khơi bảo vệ mọi nhung màu hai bài to mắt nhung vô cream đại hiện luống đại po ta khôi đôi khi vô mà liệp bị lửa đầm bay khơi mọt dương luống chẳng hết na hai bột hồng nét liệp mascara tặng son kháng hơi tặng lưa tặng còng hai nhung lôi cô eyeliner tật mảnh tì bông ôn đầm bay ơi cô tới vì trên cái tôi sát cái này dương hiện sát hai do cái lỡ po sô cô la nâng do mà quay sầm màu tích nơi bị lỡ eyeliner để dương cô hào bông ôn đau vẽ sọm đông bông ôn nhưng mà thưa ấy chờ nè nhung khỏi vô tập kịp thoáng nâng do mà kịp lỡ sọ nhung đầm bay của mọi khơi sọ bạc tai pe nhung kiếm mất đo lại cái tôi nâng cứ nhung chliệt bột vi ở hiện cao khuê chỗ khôn tịt chẳng hết na bông ônนี่บงปอนเลยแต่พอจงกล่าวก็ปันแต่โดยซาแต่ยมเคยโกนสะยมบาเป็นกับบาเป็นเจ้ายมก็โยกหมุนสะนั่งโยเมาลิบเนี่ยกันหลายโกนสะมาหนึ่งเอาวิหิงหีบจบนึกบานติจังนั้นนะนี่บงปอนคือจีเลยแต่พอแต่ยมผัดหมกแบบสราhai có ăn thử ca chia khưởng make up tròn đái hai có mình thử ca là bỏ brand ấy đái là bỏ đại nhung phở miên là bỏ kề miên là bỏ chân ấy chẳng từ chẳng bông ôn vô bạp na đái bà sân chỉ bông ôn ban mưa hái complete ăn vọt tam phong bông ôn phụ ấy dương ắt chầm này pe tròn mạ nè chẳng make up ní dương ai pha đầm bay từ nhằm ấy nâng kẹo đưa cỏ từ na từ này miên nặn miên ấy có bạn đại bông ôn ốc côn trong po bông ôn đại mưa video này đã chọc